ូទី4គឺជាគូប្រកួតលក្ខណៈមិត្តភាពអន្តរជាតិរវាងកម្ពុជាជាមួយនឹងថៃទឹកទី1ក្រុងចាក់ Round 1បាទយើងអាចហៅថាប្រកួតគៀវនេះក្រុងចាក់បានបាទក្រុងចាក់បាទបាទឥឡូវសូមតាមដានជាបន្តទស្សនិកជននេះជាគូអន្តរជាតិគូទី2ទៅហើយលេងលីបាន3បន្ទូស្វ័យប្រវត្តិដោយសារដៃគូរបស់គេដាវដាំងបាទដាវដាំងគឺមិនបានមកចូលរួមប្រកួតទេដោយគេមានបញ្ហាផ្ទាល់ខ្លួនរបស់គេអញ្ចឹងគេសុំចិត្តបោះបង់ការប្រកួតចោលដាវដាំងនេះក៏ត្រូវមានកៅអីនៅវគ្គពាក់កណ្ដាលដៃព្រាត់ដែរបន្ទូរបស់គេលើបាទគេឈ្នះ2ប្រកួតហ៎ដោយសារគេមានបញ្ហាផ្ទាល់ខ្លួនរបស់គេគេមិនមកចូលរួមប្រកួតជាមួយលេងលីទេអញ្ចឹងគេបាត់ឱកាសទៅហើយអញ្ចឹងអ្នកដែលឡើងចំនួនដាវដាំងនឹងគឺខ្វាន់អិចបាទខ្វាន់អិចគេជាអ្នកឡើងទៅវគ្គពាក់កណ្ដាលបាច់ព្រាត់ជំនួសតែយ៉ាងណាលេងលីនៅតែមានគេហៅថាភារកិច្ចរបស់ខ្លួនត្រូវប្រកួតមិត្តភាពជាមួយក្រុមចាក់ក៏សំណងពោថាថ្ងៃណាយកច័ន្ទមុនហឿនមកវាយប្រជាជនរឿនមកអត់ទាន់បានទេព្រោះទោះរពោដៃធូរធូរណាបាក់ដៃមិនទាន់ជាផងដៃមិនទាន់ជាទេបាក់ដៃមិនទាន់ជាផងបើតែត្រៀមមើលការប្រកួតពាក់ក្រោយក្រោយទៀតបាទច័ន្ទមនឿនទៅជាមកឲ្យទស្សនិកជនតែដៃរបស់គេមិនទាន់ជាសះស្បើយដល់ឡើយទេបាទច័ន្ទមនឿននេះគឺជាសិស្សរួមគ្រូបាទជាមួយអែមលេងលីនេះឯងជាមួយឈឿនឆៃដែនជាមួយអែមដារ៉ូជាមួយច័ន្ទបុលៀបបាទគឺសិតទៅវឹកហាត់នៅក្នុងក្លឹបបាទមកគូលពូសែនជីនេះឯងបាទដែលបង្ហាត់ដោយបញ្ញាថានឹងអែមចរស្មីបាទបាទសមិញនេះគឺល្អណាស់បាទសម្រាប់សមិញគឺអ្នកបដាល់តែពីររូបបាទសមិញគឺឈឿនឆៃដែនបាទនេះបើយើងនិយាយចំគេហៅថា70គីឡូរលោកក្រោយលោកក្រោយហើយបាទ70គីឡូរលោកមុនមើលសភាកៅរំចង់វងណយឯណោះអាលោកមុនលោកមុនសភាហ្នឹងណាបាទបាទសាអ្នក70គីឡូហើយបន្តឥឡូវមក70គីឡូអែមលេងលី70គីឡូលីរាធី70គីឡូចាំសម្រាប់បាទសិតសេរីក្រោយហើយ70គីឡូឈឿនល្បីឈឿនល្បីបាទឈឿនល្បីឡុងវៃហ្នឹងបាទទឹកទី1ទស្សនិកជនអញ្ញាកដាធុនសភាស្ដាមរលេងលីក្លាចាស់កពូលល្បិចមកពីខេត្តអាងយ៉ាអាងថោបាទយើងសរសើរទឹកចិត្តបងប្អូនទោះយ៉ាងណាក៏ឲ្យកម្លាំងចិត្តនឹងជូនពរអែមលេងលីតែស៊ូស៊ូជឿឈ្នះបាទទស្សនិកជនតែជូនពររហូតអ្នកគ្រប់គ្រងលោកសៃគ្រប់គ្រងទាំងកម្លាំងចិត្តកម្លាំងកាយកម្លាំងស្មារតីបាទអើយមកជើងឆ្វេងដួលបាត់ទៅហើយបាទចឹងលេងលីប្រយ័ត្នលេខលាក់ហ្មងចឹងអាតាត់អីបើចង់លេខលាក់ហើយឆ្វេងមកជើងរបស់ក្រុងចាក់សងមកស្ដាំម្ដាយរបស់ក្រុងចាក់ក្រុងចាក់នេះ98ប្រកួតដូចជាបើជាគេអាចលាក់ប្រវត្តិប្រកួតគេក៏ថាបានដែរបាទក្រុងចាក់នេះវាយូរអើយបាទមើលតែវ័យនេះដឹងតែ34ឆ្នាំតិចមិនស្រួលទេណាបាទឆ្វេងស្ដាំរបស់លីលីចប់ទឹកទី1បាទទឹកទី2យ៉ាងណាក៏កម្លាំងទឹកចិត្តបងប្អូនជន់រួមជឿនជាងឲ្យកម្លាំងចិត្តអែមលីលីខ្លាំងណាស់បាទអែមលីលីនេះបើជាចាំសិស្សច្បងអែមដារ៉ូអែមដារ៉ូបែកលៀនក្របភ្នែកកាលពីថ្ងៃសុកត្រូវអារ៉ាមបយវាយខ្ទេចតែម្ដងឥឡូវកំពុងតែសម្រាក់នៅគ្លីនិកជាបាលមួយបាទឥឡូវមិនទាន់គេហៅថាធូរនៅឡើយទេរបួសធ្ងន់មែនតើអារ៉ាមបយវាយអែមដារ៉ូនេះបែកខ្ទេចតែម្ដងបាទហើយចាំមើលថាអែមលីលីអាចស្ដារកិត្តិយសអាចស្ដារក្រុមអាចសងសឹកឲ្យអែមដារ៉ូបាទសិស្សប្អូនរបស់គេបានឬយ៉ាងម៉េចឥឡូវយើងមកទស្សនាការប្រកួតនេះមួយជើងឆ្វេងរបស់ថៃក្រុងចាក់អែមលីលីធាក់ថយមិននេះធាក់ចូលទេដាក់ធាក់ថយក្រុងចាក់នេះអ្នកអាងថង
បាទប្លែកណាស់ក្រុងឆានីលើកទី1ឯងមកកាត់សងវិញខារ៉ាបាវនេះលើកតែលើកទី1បាទលើកទី1ហើយមកអបអសាតូយូអាំងប៉ៅហ៎បាទមកយូអាំងប៉ៅនេះធាក់មកជើងជួយរបស់ថៃអេមលីលីដាជូនធាក់មួយទៀតដារៀតមួយជើងជួយថៃជង្គង់របស់អេមលីលីកែមអេមលីលីអេចាប់អប់សោកសៀតបាទរបាយមួយមួយទៀតដូចជាគាត់បានតិចបាទបាទតែវាយលឿនអាចដួលលឿនដែរណាបន្តអេមលីលីដាចូលបែកកដាប់ដែរក្រោមបាទក្រុងចាក់ថយបន្តថយមិនមែនចុះញោមឆ្លើយបោះជង្គង់មកវិញធាក់មួយជើងឆ្វេងរបស់ក្រុងចាក់មួយកែរបស់អេមលីពូចូលអត់ត្រូវអូយលេខសាយបែកបានបាទវាយយ៉ាងនេះយ៉ាងនេះដាវជូតពូកែដួលបាត់ហើយអេមលីត្រូវជង្គង់ពេញដំងមួយអីខោបាទពីរហើយបាទ3ខ្លានេះមិនមែនខ្លាលេខសើខ្លាដូចជង្គង់ណាបាទបាទអូយចាប់បាត់ហើយនេះមើលនេះជង្គង់ពេញបឹកតែមងអានេះគេហៅថាខ្ចីដងខ្ចីផ្លាខ្ចីកម្លាំងបាទយើងឡៃគេនេះពូកែបន្តែគេបោះមកពេញបឹកតែម្ដងពេញបឹកតែម្ដងហើយខ្ញុំបាននិយាយជាមួយឌីជឿនលុយទៅថាអត់បញ្ញត្តិអត់បានទេក្រុមចាក់នេះវិជ្ជករនៃការប្រគួតរបស់គេដូចជាម៉ត់ចត់ណាស់បាទវាយក្បាច់បាទអត់មែនអាលុបលេខលើសង្វៀនទេបាទពួកគេមកប្រគួតគេមិនមានទៀមទាទេគឺទៀមទាបច្ចេកទេសហ្នឹងតែម្ដង34ឆ្នាំណាបាទវ័យបាទអាយុ34ឆ្នាំមិនទេប៉ះគូនេះបប៉ះកែរំចង់ទៅនងវ័យបាទទៅនងណាបាទឲ្យលោកប្រសិទ្ធប្លាំគេសនសិក្សាមើលប៉ះមួយកែរំចង់ម្ដងមើលអបអសាតូឆ្នាំថ្មីនេះបាទកែរំចង់ស្រក់គីឡូហើយអាចបាននេះ70គីឡូមួយកែរំចង់បាទមើលបងប្អូនខមមិនមើលពេញចិត្តទេបាទបើពេញចិត្តជូនតាមសំណពោបាទខ្ញុំគាត់និយាយណាលោកប្រធានគូបកងលំនៅទេបាទលោកផល្លាម្ចាស់ដេប៉ូត្រីនិងដេប៉ូស្វាយនៅស្ពានថ្មខេត្តសឹងត្រែងជាមួយលោកកំសានគួយប្រចាំនៅក្នុងកឡោពេញចិត្តណាមើលមិនពេញចិត្តណាបាទឈ្នះកីឡាករបកគោលក្រហមដោយកីឡាករបកគោលក្រហមអែមលេងលីសិតឡប់នៅក្នុងទឹកទី2